សួស្តីបងប្អូនមាសកំពុងឡើងថ្លៃលក់មាសទិញឡានជិះទាំងអស់គ្នាហើយខ្ញុំមានឡានពិសេសមួយថ្ងៃនេះ មានសត្វសាហាវសាហាវជាច្រើន ទី1ខ្លាឃ្មុំ នេះទី2កពើ Shark doo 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 baby shark doo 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 baby shark doo. តិចមើលអត់ស្គាល់កពើអីទៅអីកពើឆ្ងាញ់មានមកកត់ទៀតនេះហើយក៏ភ្នែកវាបីដូចមកកត់ទេហ៎ ថ្ងៃនេះមានឡានពិសេសមួយគឺរ៉េនឹងតែម្ដងវ៉ាវអតិថិជនអើយរ៉េនេះស្អាតណាស់ណានិយាយមែនចាអូយថ្មីយ៉ាងក្នុងទាំងក្រៅសាហាវចាបើបងបងអ៊ំពូមីងណាស្រឡាញ់ពេញចិត្តត្រូវការអីមកលឿនតម្លៃស្ដើងស្ដើងឯងបងប្អូនចាមួយខែបង230 240អីទេចាថ្ងៃនេះមានឡានពិសេសគឺមួយគ្រឿងនឹងឯងចាសំខាន់មានសត្វសាហាវសាហាវពីរគ្រឿងនៅក្នុងហ្នឹង មួយទៀតណាបងប្អូនរ៉េឲ្យតែពេលមានអ្នកទិញទៅគឺគាត់ចូលចិត្តលេងតុក្កតាបងប្អូនអាមបាច់ទៅឲ្យទៅទិញរ៉េទៅប្រើនិយាយវាសួនផ្កាអូសៀនអីមានទាំងអស់ក្នុងហ្នឹង ថ្ងៃមុនអតិថិជនគាត់ទៅទិញឲ្យភ្លាមបត់តាំងពីលោកខែតាំងពីព្រះអាទិត្យតាំងពីសួនផ្កាតាំងពីតុក្កតានិងស្អីខ្លះទៀតលោកអើយលោកនិយាយមែនពេលទៅមើលទៅគួរឲ្យស្រឡាញ់ទៅតាចា ឥឡូវអតិថិជនទាំងអស់គ្នាស្រឡាញ់គេរ៉េយកគេរ៉េស្រឡាញ់ model គេម្នេញយកគេម្នេញស្រឡាញ់ព្រុសយកព្រុសស្រឡាញ់លុចសេះយកលុចសេះស្រឡាញ់ Highlander យក Highlander បើបងប្អូនទិញលុយសុទ្ធក៏ដោយទិញបងរំលោះក៏ដោយវាយដូក៏ដោយបងប្អូនមានសិទ្ធិទទួលបានសន្លឹកឆ្នោតមកសន្លឹកយកទៅផ្សងសំណាងម៉ូតូឡានទូរស័ព្ទទាំងអស់គ្នាយើងធ្វើការចាំរង្វាន់ថ្ងៃទី10ខែ4ឆ្នាំ2025នេះគឺថាព្រឹត្តិការណ៍ដ៏អស្ចារ្យចិត្តមកដល់ហើយបងប្អូនទាំងអស់គ្នាហើយយើង ធ្វើការចាំរង្វាន់ភាសានេះគឺយើងមានក្រុមសារព័ត៌មានដែលគាត់ជាសាក្សីសម្រាប់ការចាំរង្វាន់មួយនេះឲ្យបងប្អូនទាំងអស់គ្នាជឿទុកចិត្តថាចែកខា Power ពិតជាចែកមែនណាអរគុណជម្រាបលា។